លោកស្រីកញ្ចនចិត្តមេត្រីនៅខេត្តច័ន្ទសព្ទនេះពលរដ្ឋអាមេរិកបានបញ្សមសម្រាប់អ្នកបើកបោម្នាក់ដែលបានបើកក្រទជនបំបុកចូលស្ថានកុងស៊ុលចិនប្រចាំទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនេះតាមការចែងផ្សាយដោយទីព្រញ្ញាសាព័ត៌មាន AFP PolyAmerica នៅថ្ងៃច័ន្ទសប្តាហ៍នេះឡើងនៅក្នុងដំណឹងបានបាំងសម្រាប់អ្នកបាយបិម្នាក់ដែលបានបើកក្រុមហ៊ុនរបស់ខ្លួនបំបុកចូលស្ថានកុងស៊ុលចិនប្រចាំនៅទីក្រុង San Francisco នេះបាទតាមការချင်းផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានချင်းផ្សាយនៅថ្ងៃទី10ខែតុលាឆ្នាំ2023 រូបភាពវីដេអូមួយដែលមិនទាន់ត្រូវបានផ្ទ ING ផ្ដាត់នៅលើបណ្ដាញទំនាក់ទំនងសង្គមបានបង្ហាញអំពីយុវជនមួយគ្រឿងនៅក្នុងអគារស្ថានកុងស៊ុលចិនហើយប៉ូលីសបានដំរង់កំព្លើងទៅរកទ្វារនៃកៅអីរបស់អ្នកបបោ ខណៈមនុស្សបានរត់ចេញពីកន្លែងកាត់ហេតុអ្នកណែនាំពាក្យស្ថានគុងស៊លចិនបាននិយាយថាជនសង្ស័យបានបើករយន្តបំបុកទៀងកំរោលចូលទៅក្នុងសាលរដ្ឋបាលនៃស្ថានគុងស៊លដែលបង្កអោយមានការគម្រាមកំហែងធ្ងន់ធ្ងរដល់អាយុជីវិតរបស់បុគ្គលិកនិងមនុស្សនៅទីតាំងកាត់ហេតុព្រមទាំងបង្កការខលខាតយ៉ាងធ្ងន់ធ្ងរ ចំណែកខាងមន្ត្រីប៉ូលីសនៃនាយកដ្ឋានប៉ូលីសសាន់ហ្វ្រាន់ស៊ីស្កូក៏បានបញ្ជាក់ដែរថាក្រុមមន្ត្រីប៉ូលីសបានទៅដាល់កន្លែងកាត់ហេតុភ្លឹមភ្លឹមក្រោយទៅទៅបានបើដេមៀនថាមានរថយន្តមួយគ្រឿងបំបុកចូលការិយាល័យតឹតថាការនៃស្ថានកុងស៊ុលរបស់ចិន ប៉ុន <si ្តែនៅពេលប៉ូលីសទៅដល់អ្នកព្យាយាមទំនាក់ទំនឹងឈ្មោះច័ន្ទសង្ໄសស្រាប់តែមានការផ្ទុះកំភ្លើងកើតឡើងក្រុមគ្រូពេទ្យបានព្យាយាមសង្គ្រោះជីវិតជនសង្ស័យនោះដែរតែมันអាចសង្គ្រោះបានដោយរកគេត្រូវបានប្រកាសថាបានស្លាប់ក្រៅបញ្ជូនទៅដល់មន្ទីរពេទ្យគួរបញ្ជាក់ផងដែរថានាយកដ្ឋានប៉ូលីសសាន់ហ្វ្រាន់ស៊ីស្កូមិនបានបញ្ជាក់អំពីអត្តសញ្ញាណជនសង្ស័យខាងលើនេះនោះទេ ស្របពេលការស៊ើបអង្កេតមួយកំពុងធ្វើឡើងហើយអ្នកណនពាក្យស្ថានកុងស៊ុលចិនបានថ្កោលទោសយ៉ាងខ្លាំងទៅលើការវាយប្រហារដ៏ហឹងសាណីនិងជំរុញឲ្យមានការស៊ើបអង្កេតស្វែងរកការពិតនៅពីក្រោយហេតុការណ៍នេះផងដែរ